ខ្សែប្រយុទ្ធសញ្ជាតិជប៉ុនរបស់វិសាខាតាគូមុនីស៊ីហារ៉ាគឺជាកីឡាករមួយរូបដែលកំពុងតែមានការចាប់អារម្មណ៍ច្រើនសម្រាប់ការប្រកួតប្រជែង League Cup ឆ្នាំនេះព្រោះគេគឺជាកីឡាករដែលមានវ័យ30ឆ្នាំមានកម្ពស់ 1.77 ខ្សែប្រយុទ្ធសញ្ជាតិជប៉ុនរូបនេះធ្លាប់ចូលរួមជាមួយនឹង TV Army មកលើកដែរនៅ2021ដែលពេលនោះគេចាប់ផ្ដើមបានបន្តិចទេក៏មានបញ្ហារបួសដាច់សរសៃជង្គង់ហើយក៏បានត្រឡប់ទៅស្រុកកំណើតវិញនៅ2022គេត្រឡប់មកសាជាថ្មីជាមួយនឹង TV Army ដែលពេលនោះគេធ្វើបានល្អមែនទែនគឺរកបាន24គ្រាប់ក្នុងចំណោម25ប្រកួតគឺជាខ្សែប្រយុទ្ធមួយរូបដែលរកគ្រាប់បាល់បានឲ្យ TV Army ស្ទើរតែគ្រប់ប្រកួតហើយនៅឆ្នាំ2023នេះវិសាខាបានចាប់អារម្មណ៍រូគេហើយនាំយករូគេទៅកាន់កីឡាឋាន Print ឆ្លងកាត់ការប្រកួតប្រជែងមិត្តភាពកន្លងមកក៏ដូចជាពានរង្វាន់ League Cup តាគូមុនីស៊ីហារ៉ាគឺជាកីឡាករមួយរូបដែលរកគ្រាប់បាល់បានឲ្យវិសាខាស្ទើរតែគ្រប់ប្រកួតផងដែរជាក់ស្ដែងការប្រកួត League Cup នេះគឺ3ប្រកួតគេរកបាន3គ្រាប់ដោយក្នុងមួយប្រកួតមួយគ្រាប់សម្រាប់រូគេតាគូមុនីស៊ីហារ៉ាមានបទពិសោធន៍ជាច្រើននៅតំបន់អាស៊ានយើងនេះជាក់ស្ដែងគេធ្លាប់លេងនៅ League ទី2ថៃក៏ដូចជាក្រុមនៅលីគកំពូលមួយចំនួននៅឡាវផងដែរតើរូបគេអាចជួយវិសាខាទទួលបានសមិទ្ធផលថ្មីថ្មីក៏ដូចជាលើកពានលីគកំពូលកម្ពុជាបានទេសម្រាប់រដូវកាលនេះដែលវិសាខាមិនទាន់បានលើកពានលីគកំពូលកម្ពុជាយើងទេសង្ឃឹមថាអ្នកគ្រប់គ្រងវិសាខាពេញចិត្តនឹងការបង្ហាញខ្លួនរបស់តាគូមុនីស៊ីហារ៉ា